សូមជម្រាបសួរនិងសូមស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube MLTT ចា៎ចា៎នៅក្នុងគណៈពេលនេះផងដែរនេះខ្ញុំសូមលើកយកនៅព័ត៌មានសិល្បៈដែលទាក់ទងទៅនឹងតារានៅក្នុងស្រុកចា៎របស់យើងផ្ទាល់តែម្ដងដែរសម្រាប់ចា៎អត្ថបទចំណងជើងទី1នេះដែរគឺដាក់ចំណងជើងថាកាដូយ៉ាងផ្អែមល្ហែមរបស់ខាន់វៃហាំងជូនដល់សិនយូបិនក្នុងថ្ងៃគ្រីស្មាសក្រោយបើកចំហចំណងស្នេហ៍ក្រៅពីការសារភាពនិងបាក់ចំហពីទំនាក់ទំនងស្នេហ៍ជាសាធារណៈពីសំណាក់តារាសម្ដែងប្រុសស្រីល្បីពីរឌួងគឺលោកខាន់វៃហាំងនិងកញ្ញាស៊ិនយូប៊ីនរួចមកគេសង្កេតឃើញថាអ្នកទាំងពីរកាន់តែបង្ហាញភាពស្និទ្ធស្នាលនិងផ្អែមល្ហែមដែលទស្សនិកជនតែងតែឃើញតាមរយៈសកម្មភាពនានាឬរូបថតរបស់អ្នកទាំងពីរផងដែរយ៉ាងណាមិញសម្រាប់គ្រីស្មាសនៅក្នុងថ្ងៃ25ទី25ឆ្នាំនេះបរិសង្ហាខាត់វៃហាំងក៏មិនភ្លេចនឹងជូនកាដូជាស្ករសូកូឡាមួយប្រអប់យ៉ាងស្រស់ស្អាតដល់ស៊ិនយូប៊ីនដែលជាគូស្នេហ៍របស់លោកជាការពិតណាស់ក្នុងថ្ងៃគ្រីស្មាសឆ្នាំនេះតារាសម្ដែងលោកខាត់វៃហាំងបានជូនកាដូដ៏មានអត្ថន័យដល់ស្រីស្អាតស៊ិនយូប៊ីនយ៉ាងផ្អែមល្ហែមដែលកាដូនោះគឺជាស្ករសូកូឡាមួយប្រអប់ដែលឡាយទស្សនិកជនជាច្រើនបានធ្វើការកត់សម្គាល់ឃើញថានេះជាលើកដំបូងដែលគេឃើញខាត់វៃហាំងជូនកាដូស៊ិនយូប៊ីនជាចំហបែបនេះក្រោយពួកគេប្រកាសស្វែងយល់ចិត្តថ្លើមនិងស្រឡាញ់គ្នាជាចំហដែលធ្វើឲ្យអ្នកគាំទ្រជាច្រើនសម្ដែងការពេញចិត្តជាខ្លាំងហើយរំពឹងថាតារាប្រុសស្រីមួយគូនេះនឹងកាន់តែយល់ចិត្តថ្លើមគ្នាជាពិសេសនោះគឺកាន់តែបង្ហាញភាពអែមល្ហែមហើយឈានទៅដល់ការរៀបអាពាហ៍ពិពាហ៍ថែមទៀតផងបាក់រលែកទៅមើលប្រជាប្រិយភាពរបស់តារាប្រុសស្រីទាំងពីររូបនេះវិញបន្ទាប់ពីទទួលស្គាល់ក៏ដូចជាប្រកាសទំនាក់ទំនងស្នេហ៍ឲ្យអ្នកគាំទ្របានដឹងរួចមកគេសង្កេតឃើញស៊ិនយូប៊ីននិងខាត់វៃហាំងកាន់តែទទួលបានការចាប់អារម្មណ៍និងគាំទ្រខ្លាំងមួយកម្រិតទៀតចា៎ចឹងបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈយើងទី1ឥឡូវក៏លេចមកមើលខាងចា៎អ្នកនាងគង់ច័ន្ទស្រីមុំវិញម្ដងចា៎ចឹងកុំការស្រីមុំគឺលែងខ្លួនក្នុងរោគមួយឈុតជាមួយនឹងគ្រឿងពេជ្រចាយ៉ាងជ្រៃខ្លួនរំលឹកទៅដល់ឈ្មោះតារាសម្ដែងអ្នកនាងកុងច័ន្ទស្រីមុំប្រិមិត្តជាច្រើនគឺពិតជាបានដឹងហើយថានាងគឺជាតារាស្រីម្នាក់ដែលមានសំណាងបានរស់នៅក្នុងគ្រួសារដែលពោរពេញដោយសុភមង្គលមានស្វាមីជាទីស្រឡាញ់ចាំថែរក្សាកាលពីជានិច្ចចំណែកឯជីវិតឯកជនរបស់នាងក៏ធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនពិតជាពេញចិត្តនិងប្រាថ្នាចង់បានបែបនេះណាស់ដែលឡាយបាននិយាយពីរឿងតែងខ្លួនរាល់ពេលចូលរួមកម្មវិធីម្ដងវិញឃើញថានាងតែងតែរៀបចំខ្លួនយ៉ាងស្រស់ស្អាតជានិច្ចជាក់ស្ដែងកាលពីពេលថ្មីៗនេះតារាស្រីរូបនេះបានបណ្ដាស្វាមីជាទីស្រឡាញ់ចូលរួមកម្មវិធីមួយដែលបានរៀបចំខ្លួនជាមួយនឹងរ៉ូបពណ៌ទឹកមាសភ្លឺចែងចាំងយ៉ាងស្រស់ស្អាតមិនចាញ់កូនក្រមុំប៉ុន្មាននោះទេមិនត្រឹមតែប៉ុណ្ណោះនាងក៏បានរំលឹកជាមួយនឹងគ្រឿងអលង្ការថ្លៃជាច្រើនម៉ូតដែលធ្វើឲ្យសម្រស់របស់ម្ដាយសម័យថ្មីរូបនេះកាន់តែស្រស់ស្អាតលេចធ្លោជាងគេនៅក្នុងកម្មវិធីក្រៅពីបានឃើញបែបនេះអ្នកគ្រប់គ្រងជាច្រើនពិតជាមិនអាចទប់មាត់មិនសរសើរមិនបាននោះទេព្រោះថានាងពិតជាស្រស់ស្អាតក្មេងជាងវ័យទោះបីជាមានកូននិងគ្រួសាររួចទៅហើយក្ដីចា៎អញ្ចឹងសម្រាប់ព័ត៌មានសិល្បៈ2ដែលអ្នកខ្ញុំបានជម្រាបជូនតើអស់លោករនាងនៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណច្រើនចំពោះការតាមដានស្ដាប់ក៏ដូចជាទស្សនារបស់អស់លោករនាងចា៎ហើយក៏សូមកុំភ្លេចចាស់ចុច Subscribe ចា៎និងរកកណ្ដឹងចា៎ដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីពី Channel នឹងខ្ញុំជាបន្តទៀតចា៎សូមអរគុណនិងសូមជម្រាបលា